ច្ចុប្បន្នសម័យក្នុងកាលឥឡូវនេះស្ថិតនៅក្នុងឆ្នាំមមេសប្តាហ៍ស័កពុទ្ធសករាជ2559 800ខែពិសាខកឹមហរដូវត្រូវនឹងថ្ងៃទី10ខែឧសភាឆ្នាំ2015ជាអ្នកខត្តសម័យថ្ងៃមួយប្រកបដោយមហាអ្នកខត្តរិទ្ធដ៏ពងពោះមហាថ្លៃថ្លានាវេលាគ្រានេះស្ថិតនៅទីអាវាសវត្តពូធីវង្សស្រុកស្វាយអន្តោកខេត្តព្រៃវែងប្រារព្ធពិធីបុណ្យបញ្ចុះខណ្ឌសីមានិងឆ្លងសមិទ្ធផលនានាក្នុងទីអាវាសវត្តនេះដែលដឹកនាំកសាងដោយព្រះមហាពុទ្ធវង្សោពៅវុធីនិងលោកអាចារ្យគណៈកម្មការបច្ច័យអធិការវត្តថ្ងៃនេះគឺជាថ្ងៃទី3នៃការប្រារព្ធពិធីបុណ្យហើយក៏បានរៀបចំឲ្យមានការសម្ដែងថ្លែងបញ្ជាក់នៅព្រះធម្មទេសនាក្រែ7ជាបឋមអង្គខ្ញុំបកករណាធម្មាភាពទាំង7អង្គសូមក្រាបថ្វាយបង្គំចំពោះបថេរានុថេរៈគ្រប់ព្រះអង្គមានបបិតាសង្ឃវត្តពោធិវង្សជាប្រមុខនិងសូមចម្រើនពរដល់សាធុសពបរោះប្រុសស្រីទាំងអស់ទាំងក្នុងនិងក្រៅប្រទេសដោយសេចក្តីរាប់អានយ៉ាងជ្រាលជ្រៅសូមប្រគេន